ខ្ញុំប្រកាសណាគេបាទឱកាសសូមសូមនមស្ការចំពោះព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិញ្ញោចិត្តីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្តីគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខកាលសុខវេលាតរៀងទៅកុំបីឃ្លៀងឃ្លាតឡើយ ជាបឋមនេះខ្ញុំមកណាយបាទចូលជួនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បី កើតខែចែកឆ្នាំវកអាទស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី30ខែមីនាគ្រិស្តសករាជ2015កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍រែងអង្គរយទីវប្បធម៌អសរសាស្ត្ររបស់លោក មកប៉ាពីយ៉ុងពីរដ្ឋអ៊ីលីណយសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចហើយក៏សូមលោកអ្នកនាងទទួលព័ត៌មានរឿងជាតិអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន តំណាងប៉ាប្រជាប្រដំខួប20ឆ្នាំនៃការគប់ក្របបែកនៃមកអតីតអរដ្ឋសភា Human Rights Watch រីករាយរដ្ឋាភិបាលកម្ពុជាថាបានលើកទឹកចិត្តឲ្យអ្នកជាប់ពាក់ព័ន្ធបោកក្របបែកកាលពី20ឆ្នាំមុនបកប្រឆាំងថាជំនួបរឿងនៃខន្តិកៈរបស់គណៈបកជាមួយក្រសួងមហាផ្ទៃត្រូវបានបរាជ័យ ឧទាហរណ៍ខ្នងប្រទេសកូឡុំប៊ីបានបង្កអាវុធរបស់ពួកគេប្រមាណជា 85% សន្និសីទត្រូវបានរៀបចំនៅពេលមេដឹកនាំអំណាចនៅប្រទេសកូរ៉េខាងត្បូងក្រុងនឹងចូលរួមសវនកម្មក្នុងតុលាការ ប្រទេសអង់គ្លេសនឹងបន្តដើរតួនាទីសំខាន់នៅលើឆាកអន្តរជាតិបន្ទាប់ពីចាកចេញពីសហភាពអឺរ៉ុប នេះខ្ញុំសូមជូនព័ត៌មានពុស្តាង ប៉ាប្រជាប្រដំខួប20ឆ្នាំនៃការគប់ក្របបែកនៅមុខអតីតអរដ្ឋសភា គណៈប៉ាប្រជាបានធ្វើពិធីរំលឹកវិញ្ញាណក្ខន្ធដល់អ្នកស្រាវិសាការវាប្រហារក្របបែកដៃនៅចេតិយមុខអតីតអរដ្ឋសភា ក្បែរព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី20មីនានេះ គណៈប៉ាប្រជាបានអះអាងថានឹងមិនបញ្ចប់សំណុំរឿងកិច្ចការនេះឡើយ គឺនឹងបន្តតស៊ូដោយសន្តិវិធីនិងអហិង្សា ដើម្បីរកយុត្តិធម៌ នៅព្រឹកថ្ងៃនេះមានការចូលរួមពីប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងអតីតប្រធានគណៈបកប្រឆាំងគឺលោកសោមរង្ស៊ីបានលើកឡើងតាមវីដេអូខនហ្វឺរិនថាសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពនិងជាទីនឹករលឹកថ្ងៃនេះត្រូវជាថ្ងៃប្រហ័ស
ទី 30 ខែមីនាឆ្នាំ 2017 ថ្ងៃនេះយើងប្រារព្ធពិធីខួបទី 20នៃសោកនាដកម្មវាយប្រហារដោយគ្រាប់បែកដីនៅថ្ងៃ 30 មីនាឆ្នាំ 1997នៅមុខមន្ទីររដ្ឋសភាចាស់នៅរាជធានីភ្នំពេញក្នុងឱកាសនេះខ្ញុំសូមបង្ហាញរូបភាពខ្លះគួរឲ្យតក់ស្លុត កាលពីម្ភៃឆ្នាំមុនដែលជាសោកនាដកម្មដែលយើងត្រូវតែចងចាំទាំងអស់គ្នាសូមបងប្អូនតាមដានមើលរូបភាពជាបន្តបន្តនេះបងប្អូនជំរំជាតិក្មួយៗទើបតែឃើញរូបភាពគួរឲ្យរន្ធត់អំបញ្ញមិញសោកនាដកម្មថ្ងៃ 30 មីនាឆ្នាំ 1976 បានធ្វើឲ្យប្រជាពលរដ្ឋ16នាក់យ៉ាងតិចបាត់បង់ជីវិតក្នុងចំណោមអ្នកស្លាប់គឺភាគច្រើនជាកម្មករកម្មការិនីនិងជានិស្សិតហើយយើងក៏ត្រូវចងចាំផងដែរថាបន្ទាប់ពីការវាយប្រហារដោយគ្រាប់បែកដៃឆ្នាំ 1977នេះមានការលួចបាញ់សម្លាប់ប្រជាពលរដ្ឋស្រូតត្រង់ជាច្រើនជាបន្តបន្ទាប់ជាពិសេសអ្នកស្នេហាជាតិនិងអ្នកស្រឡាញ់យុត្តិធម៌ដែលខិតខំជួយរកយុត្តិធម៌ជូនជនរងគ្រោះ នៅឆ្នាំ2003មានការធ្វើឃាតទៅលើប្រដៅចប្រគុណសំបុនធឿនដែលជន់មិនស្គាល់មុខបានធ្វើឃាតប្រអងនៅវត្តលង្កានៅដើមឆ្នាំ2004លោកជាវិជាដែលជាប្រធានសហជីពសេរីកម្មករនៃប្រជាណាចក្រកម្ពុជាត្រូវគេបាញ់សម្លាប់3ខែបន្ទាប់មកលោករស់សមន្ទរេតប្រធានសហជីពសេរីនៅតាមរោងចក្រក៏ត្រូវគេបាញ់សម្លាប់3ខែក្រោយលោកជាវិជា បន្ទាប់មកទៀតលោកហ៊ីវុធីជាប្រធានសហជីពសេរីកម្មករនៅតាមរោងចក្រក៏ត្រូវគេបាញ់សម្លាប់ទៀតហើយយើងទាំងអស់គ្នាក៏នៅចងចាំថានៅឆ្នាំ2012លោកឈុតវុធីដែលជាសកម្មជនបរិស្ថានលោកអត់មានទោសកំហុសអ្វីទេក្រៅពីចងការពារព្រៃឈើក៏ត្រូវគេបាញ់សម្លាប់រួចទៅនៅដើមឆ្នាំ2014មានការបង្ក្រាបយ៉ាងសាហាវមកលើកម្មករនៅផ្លូវវែងស្រេង កម្មករយ៉ាងតិចប្រាំនាក់ត្រូវគេបាញ់សម្លាប់តែអត់មាននរណាទទួលខុសត្រូវទេហើយចុងក្រោយនេះយើងទាំងអស់គ្នាចងចាំមិនអាចភ្លេចបានការបាញ់សម្លាប់លោកបណ្ឌិតកែមលីបញ្ហាដែលយើងត្រូវដោះស្រាយគឺនីតិវត្តភាពតាំងពីការគប់គ្រាប់បែកថ្ងៃ 30 មីនាឆ្នាំ 1997 តទៅគឺមានការលួចបាញ់សម្លាប់អ្នកស្នេហាជាតិជាច្រើនជាបន្តបន្ទាប់ ដោយបានរៀបរាប់អំបញ្ញមិញតែមិនដែលរកមុខឃាតករឃើញទេនេះជាទម្លាប់អាក្រក់ដែលអ្នកមានអំណាចអ្នកមានលុយធ្វើបាបប្រជារាស្រហូតទៅដល់បាញ់សម្លាប់គេតែមិនដែលទទួលទោសពីអ្វីទេនឹងហើយដែលហៅថានីតិវត្តភាពគឺរួចទោសរួចទណ្ឌកម្មជានិច អញ្ចឹងហើយបានលទ្ធិប្រជាធិបតេយ្យពិតប្រាកដតម្រូវឲ្យយើងបញ្ចប់នីតិវត្តភាពនេះយើងត្រូវចងចាំពលីកម្មរបស់វីរៈបុរសវីរៈនារីទាំងអស់នោះដែលបានលះបង់ជីវិតក្នុងបុព្វហេតុប្រជាធិបតេយ្យនិងយុត្តិធម៌វីរៈបុរសវីរៈនារីទាំងអស់នោះជាគំរូសម្រាប់អ្នកស្នេហាជាតិជំនាន់ក្រោយសូមបងប្អូនក្មួយៗយុវជនកុំភ្លេចយើងជួបទឹកភ្នែកហើយធ្វើដំណើរតទៅទៀត ពួកទៅរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងយុត្តិធម៌ជូនដល់ជនរងគ្រោះទាំងអស់សូមអរគុណសូមជម្រាបលាឧក្រិដ្ឋកម្មគប់ក្របបែកនៅពេលនោះបានបណ្តាលឲ្យមនុស្សដល់6នាក់ស្លាប់និងជាង100នាក់ទៀតបានរងរបួសក្នុងចំណោមជនរងគ្រោះទាំងនោះក៏មានលោករ៉ុនអាមីជាប្រធានសាធារណរដ្ឋអន្តរជាតិហៅកថាIOI ផងដែរ អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិហៅកថា Human Rights Watch ហៅកម្មដែលបានរបស់រដ្ឋាភិបាលកម្ពុជាក្នុងការរជិះធំក្នុងករណីគប់ក្របបៃលើវងបាតកោរបស់លោកសាមេស៊ីកាលពីម្ភៃឆ្នាំមុនគឺជាការព្យាយាមការពារនិងលើកទឹកចិត្តឲ្យអ្នកប្រព្រឹត្តបលល្មើសមុនមួយថ្ងៃនៃគណៈបកប្រឆាំងប្រជុំគប់ម្ភៃឆ្នាំនៃការរំលឹកគុណនៃការវាយគ្រាប់បែកនេះលោកប្រេតអាដាមប្រធានអង្គការ Human Rights Watch បានកាពីនិងលើកទឹកចិត្តដល់ជនទាំងឡាយណាដែលជាប់ពាក់ព័ន្ធនឹងករណីបោកគ្រាប់បែកចូលវងបាតកោលោកបានទាមទារឲ្យការិយាល័យស៊ើបអង្កេតសហព័ន្ធរបស់អាមេរិកហៅកថា FBI ដែលបានលើកដៃក្នុងករណីនេះដោយសារជនជាតិអាមេរិកាំងលោករ៉ុនអាប់នីបានរងរបួសគួរតែស៊ើបអង្កេតឡើងវិញបន្ទាប់ពីផ្អាកកាលពីឆ្នាំ 2000
ក្នុងរបាយការណ៍របស់ខ្លួនចុះកាលពីថ្ងៃទី29មីនាលោកប្រេតអាដាមបានបន្តថា ការចរចាផ្អាកតាំងដែលបង្ហាញថាអង្គរដ្ឋបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធទៅនឹងអង្គការនេះគឺមានន័យថាការសើបអង្កេតផ្ទៃក្នុងដំណបច្ចុប្បន្ននេះគឺមិនបានកើតឡើងនិងគ្មានថ្ងៃកើតឡើងឡើយនៅពេលខាងមុខលោកលើកឡើងថាអង្គការសហប្រជាជាតិនឹងម្ចាស់ជំនួយឬដៃគូអភិវឌ្ឍផ្ដល់ជំនួយថវិកាឲ្យកម្ពុជាភាគច្រើនគួរតែចូលរួមជំរុញរឿងនេះឲ្យមានដំណាក់ភាពឡើងវិញ យុមរៃវ៉ាច់បានរំលឹកថាកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997មនុស្សមួយវងមានប្រមាណជា200នាក់បានគាំទ្រគណៈបកប្រឆាំងគឺគណៈបកជាតិខ្មែរដឹកនាំដោយលោកសោមមិងស៊ីដែលជាអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបានធ្វើការតវ៉ាដើម្បីមករដ្ឋសភាចាក់ក្នុងនាមទីប្រំពេញដើម្បីប្រឆាំងទៅនឹងកង្វះឯករាជ្យភាពនិងអំពើពុករលួយក្នុងវិស័យយុតិធម៌ គណៈបកប្រឆាំងថាជំនួបរឿងលក្ខន្តិកៈរបស់គណៈបកជាមួយក្រសួងមហាផ្ទៃត្រូវបរាជ័យជំនួបរវាងគណៈបកប្រឆាំងនិងក្រសួងមហាផ្ទៃបានបញ្ចប់ទៅហើយកាលពីល្ងាចម្សិលមិញក្រោយពេលចំណាយអស់រយៈពេល ជំនួបទ្វេភាគីផ្ដោតទៅលើការពិភាក្សាលើពាក្យស្លោកដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាសនិងលក្ខន្តិកៈស្ដីពីគណៈបកនយោបាយពំនទោបាលទ្ធផលអ្វីឡើយស្របពេលគណៈបកប្រឆាំងបានតតចោលកិច្ចប្រជុំដើម្បីបញ្ចប់ភាពប្រេះស្រាំផ្នែកនយោបាយនោះមន្ត្រីក្រសួងហាផ្ទៃបានលើកឡើងថា ដើម្បីនេះក្រសួងបន្តមានវិធានការតឹងរឹងអ្វីនៅឡើយទេហើយនឹងបន្តខ្លោមួយសកម្មភាពរបស់គណៈបកប្រឆាំងតទៅទៀតប៉ុន្តែលោកបញ្ជាក់ថាប្រសិនបើគណៈបកប្រឆាំងកែប្រែលក្ខន្តិកៈរបស់គណៈបកឡើងវិញនិងលោកពាក្យស្លោកចេញនោះអ្វីៗនឹងត្រូវបានបញ្ចប់ជាបន្តសូមស្ដាប់កាលៈរបស់លោកអេងឆៃអៀងតំណាងគណៈបកប្រឆាំងនិងលោកប្រាក់សំអឿនតំណាងក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃបានទទួលជួប ខាងដំណាងគណៈបកប្រជាជាតិហើយយើងបានពិភាក្សាគ្នារយៈពេលមួយម៉ោងកន្លះប៉ុន្តែខ្លឹមសារលទ្ធផលគឺមិនខុសពីអ្វីដែលលិខិតក្រសួងមហាផ្ទៃបានសេតឲ្យគណៈបកទេបាទយើងមានការចាប់អារម្មណ៍ចំណុចខ្លះពលនៃការពិភាក្សាគ្នានេះគឺក្រសួងមហាផ្ទៃតំណាងក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់មកខាងយើងខ្ញុំថាដំណើរការសមាជវិសាមញ្ញនឹង ស្របបាត់ហើយការធ្វើវិសោធនកម្មលក្ខន្តិកៈរបស់គណៈបកសុជាតិក៏មិនទាស់ទេទោះតែនឹងរឿងការជឿតាំងក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកហើយនឹងពាក្យស្លោករបស់គណៈបកហើយនៅក្នុងករណីនឹងខាងយើងខ្ញុំក៏បានស្នើសុំឲ្យក្រសួងមហាផ្ទៃនឹងចេញលិខិតឲ្យច្បាស់ថាឲ្យចង់និយាយចង់បានថាឲ្យក្រសួងមហាផ្ទៃនឹង จะเสียลิขิตมั่งก็เอาก็เอายืดเรื่องอาวุธจมีนจังปรับท่าสมัยฟื้นเต้ให้วิสัตระกรรมและคันติกะฟื้นเต้บรรทัดสุบัติอีเดอร์อัติเอาอย่างนึงกินเดอร์ซาจุมโฮในลิขิตตบบอกเกียร์ได้ให้ได้ไล่สำหรับกระดาษปัจจุบันยืดยืนนึงเตอร์ติเจคเนียพิพิษาเนียอัมพีเรื่องนึงบ่าพิพิษาเนี่ยนะเนาะในกระดาษปัจจุบันปัจจุบันโจรมการบัญชีมาดิ อัตติวิอาเมียนเตะปอนเรียงกาบชนะโปรแกรมปะสุรเชษยึดบานโจมบัญชียึดบานโจมบัญชีตั้งปีชนะปีปัตตปีให้และคันติกะได้ยึดตะกอลในกระทรวงมหาดไทยกลายปีสมัยเลือกตีมวยบานอนุมัตินั้นคือในจิตทรมีนจังเรื่องเตะตรงหนึ่งจงกายนี้คือเรื่องเตะตรงแต่หนึ่งแต่ไว้ได้กระทรวงมหาดไทยเลือกหลังนั้นแต่ปีจำนวนตีคือแต่เรื่องไอ้ท่ากาจื้อเรือจื้อตังกระบะมาชินดักนอม จัดพวกนักปะนึงมันสอบและคันตะกะให้นึงเปียสลาวเป็นประเด็นบาทวิอาเมียนเจ็บปวดเลยปัญหาอะไรควายเครื่องน้องรอสลายอย่างไม่ใจบ้าปัญหาอะไรควายเครื่องเรื่องกระบะมันสิ้นให้นางเปียสลาวนั้นเรื่องเบอร์ดีเยโซสตาร์เตอร์สำหรับกิจการพิธีชนกนักปะโดยสมาคมมันนึกไอ้กิจชนตัวกนักปะเต้วิอาเมียนเรื่องเต้บรรดาเลยนี่คือสมาคมเต้นึงเกี่ยบานโจชื่อเรื่องบรรดาแล้วนั่นเวชื่อเรื่องจำยืนเป็นตารางนึงบาท ไอ้ดำมันแม่เต้นเต้นแต่ต้องเปลี่ยนสลับต้องการบัดกระนาปะได้เนาะโอ้โหโดยอดซอบาดเรื่องนั้นบัดกระนาปะสุดเจี๊ยบชาวบ้านกาบบัชนาวดั้มนักเตะยศไอ้ที่บ้านเดี๋ยวสุดสุดดับตัวเชื่อแหละคันติกะจ้าก็
ហើយយើងក៏បានទៅណែនាំឲ្យសកម្មជនឲ្យប្រជាជនស្គាល់គណៈបកប្រប្រះដែរនឹងជារួចខ្លីអញ្ចឹងណាបាទប៉ុន្តែគេរួមសត្វផលរួមអត់បានអីទេគឺដូចលិខិតក្រសួងអបតីមកពីទៅក្រសួងគណៈបកប្រប្រះគណៈដែរណាបាទលោកហាត់បានជាងអត់ទៅចំណាយពេលវេលាឆានពេកទេមកកន្លះបានជាគេស្គាល់ចិត្តនេះទៀតទៀតគឺពួកយើងខ្ញុំបានសូមឲ្យក្រសួងអបតីបញ្ជាក់ថាពួកយើងខ្ញុំនឹងខុសតើណាហើយជួយប្រាប់មកប្រាប់មកអានដើម្បីយើងកែតម្រូវតាមនឹ
ิคันนึงเติมมาเลยโดยยื่นจ้องจะปรับตรองตรองเติมสู้ไปสู้แก้โปรธรรมนะอุตตระยื่นกระทรวงมหาดไทยเกียรตินักเกียรติบาลยืนรู้กระทรวงมหาดไทยเกียรตินักเกียรติบาลบังคับปั่นยุบใบเชิงบริษัทจึงคณะปั่นยุบใบนามุยอันวอดมันเป็นลิงมันทำเติมตามและขัดกะระบบล้วนคือกระทรวงมหาดไทยจะแต่ปรับอัจฉริยะนะยังยืนสมัยปราชบัสก็เอาปราชบัสก็ท่าเอาเมื่อแต่ละขั้นหนึ่งขั้นขั้นนั้นท่าสมัยวิสมัยวัชนาวจิรตังบทเทียนลูกกำปักฆาที่บทเทียนลูกไตรหนึ่งลูกไตรลูกปอลทอมหายหนึ่งลูกไตรมู่ตะหู้หายหนึ่งลูกเองจะเอียงเกียร์ลูกบทเทียนนั้นคือตัวเตยหนึ่งปักกาสายสับปั่มเปิลจำนวนตีปีในและคันเด็กกะรบกคณะปะโรเชียได้บาดตัวเลยกระทรวงหาตีบ่าในขนมและคันเด็กกะได้ปากกาไซเปอร์เตรติปีในและคันเด็กกะได้ตัวเลยกระทรวงหาตีบานชายท่าประสันบานนัดนั่งในเลือดฟีดอมใบขายในเลือดฟีดอมใบขายคณะปะบานในท่าคณะกรรมการจันทร์ใจบอกคณะปะของโรเชียนั่งเตอก็หายเมียเรียบจอมอันเมียนสมัยวิสมัยมุ้ยดำใบเจริญตะเทียนดำใบดักนอมตะโตดักนอมกระนับปะตะโตเขาดอจอบอันนักบ้าดักนอมตะกระนับปะหนึ่งเขาดำใบดักนอมกระนับปะหนึ่งในกระนองอยากไปทาสับทั้งไงคนไทยตัวเดียวกระนับปะโครชิปงานในไงตีดอกฟีคณะกรรมการยกบานไปเจนจิตขัดเจนจิตใดสำหรับมุ้ยตัวสกอร์โลกกรมสค้าตัวโยกาเล่ย์ยมสมศรเจตไรตัวโยกาเล่ย์ยมบอลโลกซอมแดงซีเจนฟีเป็นเทียนคณะปะตัวเชียร์ไทยนั่งเจนฟีสมาชิกปะได้ตัวโยให้บานบกโกเซ็ตจูนโลกกรมสค้าเชียร์เป็นเทียนไตรตีบ่าเชียร์เป็นเทียนไตรตีคณะปะเอาหัวดอลเมนเราหดดอมเป็นการเรียนทำไมจำนวนให้ปันท้ายมาดอไงตีปีไทยมินี่ว่าไทยมินี่ไทยมินี่คณะปีปอนด์ดับเปิลคณะปางโรชิปใบตือเรียบจอมสมาร์ทวิสมัยจระเข้บัดเทียนอนุบัดเทียนได้เมียนดอลตะใบรุกแต่ตัวเตยหนึ่งปากกาสายสัมพลปากกาสายสัมพลจำนวนเตรติปีโดยใหญ่ขยมบานกูบเจ้าให้ขยมหนึ่งจูนในกิจาจูนดอนและซาปอมเบียนดับใบเชียบหายโยเตยเป็นนัดจานาเมื่อเดือนเลยไอกิจาเนี่ยแต่งรัฐพอลในประชุมบอกประกาศการโยในไทยมาพีมาพีพีมาพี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 บุญลองเมาส์ในขายกุ้งแพะโอ้ไงดอกปีขายกุ้งแพะได้บานหนึ่งหายหนึ่งและคันกะกอดเม็ดปากกาสายสัมพันธ์และกอดบานตะกอดตุกในกระทรวงมหาดไทยนั่งบ่าจำนวนมวยเทียบได้กระทรวงมหาดไทยเอาชนะปะตุกโรเชียปากกาไก่สมรู้เตลเฟียจำน้องเชิงในต้นโยบายได้เมียนจำน้องเชิงท่าโดไม่คุ้มเหมือนราปะตะไม่คุ้มเหมือนราดิจำนวนนี้เมียนเพียบปะปอตดมาได้ในรถตะทอมดุนชนามพรผู้น้อยการสบายบอสบริเชนจากกรรมเชียจิวเซ็ปแปะปอนึงกระทักแวะจากคันที่มุ้ยในเมตราหาสับ
ដែលចែងថាប្រតិជានាចក្រកម្ពុជាអនុវត្តនៅរបបនយោបាយស្រីពហុបកណាហើយប្រទេសកម្ពុជាយើងធ្លាប់អនុវត្តតាំងពីឆ្នាំ93ដោយរៀបចំការបោះឆ្នោតជ្រើសតាំងឡើងរះនឹងប្រាំនិយាយទៅប្រាំអាណត្តិមកហើយហើយបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំប្រកាសនឹងបីអាណត្តិមកហើយហើយនឹងអាណត្តិទី4នេះនឹងធ្វើនៅខែ មិថុនាឆ្នាំ2024ថាការបោះឆ្នោតរបស់នេះគឺយើងបានបោះឆ្នោតជ្រើសរើសតំណាងនឹងទៅតាមប្រព័ន្ធនៃកូកានៃការបោះឆ្នោតគេហៅប្រព័ន្ធសមមាត្រប្រព័ន្ធសមមាត្រហ្នឹងបានកំណត់ច្បាស់ណាស់នៅក្នុងច្បាប់ទាំងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់មាត្រា14បានន័យថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ត្រូវអនុវត្តទៅតាមប្រព័ន្ធសមមាត្រមាត្រា14ហ្នឹងគឺចែងច្បាស់អញ្ចឹងបានន័
chia bài cái chun một trong bậc xa khung được cắt rồi còn ấy nó có thử chỗ được không chia bài chun còn cái nào phải đấy chẳng có miền tu này tí muối thử đại an quốc cô nhiều bài thử đại thơ tám cô nhiều bài quốc cái nào phải đấy chẳng thơ ấy có thử tam cô nhiều bài cái nào phải bàn tay nó phải đại miền ca bao nhiêu nào នៅពេលវត្តឆ្នោតជិះក្រុមសាគុំកាត់ចូលកាន់អំណាចនៅពេលក្នុងពេលយុទ្ធនាការឯងគាត់ត្រូវឃោសនានៅកម្មវិធីនយោបាយនិងការកម្មវិធីនយោបាយអភិវឌ្ឍន៍របស់គណៈបកព័ន្ធដែរដើម្បីទទួលការគាំទ្រពីប្រជាពលរដ្ឋនៅក្នុងការវត្តឆ្នោតប៉ុន្តែពេលគាត់ជាប់ឆ្នោតគាត់ត្រូវតែមានតួនាទីមួយបំរើប្រជាពលរដ្ឋបំរើសាធារណជន ແລະក្នុងប្រព័ន្ធវត្តឆ្នោតនេះគឺបំរើប្រជាពលរដ្ឋជាសាធារណជនទូទៅមិនប្រកាន់និន្នាការនយោបាយទេហើយគាត់ធ្វើក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឆ្នោតនឹងដោយគណៈបកនយោបាយនឹងគាត់មិនប្រកាន់និន្នាការទេបំរើសេវាជួយជាពលរដ្ឋហើយយើងបានធ្លាប់អនុវត្តប្រឡងមកតាំងពីឆ្នាំ2002រហូតមកដល់បច្ចុប្បន្ននេះគម្រោងអភិភាពឬក៏ការប្រសេវានានាគឺធ្វើតាមរយៈរដ្ឋបាលឃុំសង្កាត់ដែលមានមេឃុំ ចៅសង្កាត់ដែលគាត់ជាអ្នកអនុវត្តនឹងហើយក្រុមប្រឹក្សាអមេឃុំចៅសង្កាត់ដែលអនុវត្តនឹងគឺអនុវត្តក្នុងនាមក្រុមប្រឹក្សានេះមិនគាត់អនុវត្តតែចិត្តគាត់ទេគឺមានការសម្រេចពីសមូហភាពក្រុមប្រឹក្សាដោយសម្លេងភាគច្រើនដាច់ខាតតំណាងបោះពាន់នៅនឹងរដ្ឋបាលឃុំសង្កាត់នឹងអញ្ចឹងអាខ្លឹមសារនឹងក្លឹមសារចំណងជើងគាត់នឹងដាក់ថាដូមេឃុំបំរើបដាក់មេឃុំឡើងនេះវាផ្ទុយទៅនឹងអ្វីដែលដូចជាបានពុំជាអញ្ចឹងវាផ្ទុយហើយវាធ្វើឲ្យអ្នកដែលដូចជាមេឃុំចៅសង្កាត់ឬក៏ក្រុមប្រឹក្សាឃុំសង្កាត់នឹងដែលគាត់ខិតខំបំពេញតួនាទីដោយភាពដកដៅតម្លាភាពនឹងមានគណៈនៃភាព ជាពិសេសពាក់ព័ន្ធទៅនឹងការអភិវឌ្ឍដោយអស់លោកបានជ្រាបហើយគំរូឃុំតាំងពីឆ្នាំ2002មកដល់បច្ចុប្បន្ននេះមានដល់រាប់ម៉ឺនគម្រោងដែលឃុំបានធ្វើនៅក្នុងមេឃុំឃុំតាត់បានធ្វើហើយយើងអនុវត្តទៅតាមប្រព័ន្ធគោលនយោបាយវិមជ្ឈការវិសាមជ្ឈការនេះក៏ថាចំណុចនេះឲ្យតែផ្ទុយទៅនឹងអ្វីដែលខ្ញុំបានពុះបញ្ជាក់ហើយក៏ប៉ុន្តែនៅក្នុងនេះក៏ នៅក្នុងកោនយោបាយគាត់ក៏និយាយពីវិមជ្ឈការដែរប៉ុន្តែគាត់នៅរិះគន់កោនយោបាយវិមជ្ឈការទៅមើលយាយឲ្យវាភាពអត់ដល់ទៅដល់ក្រុមប្រឹក្សាគុំសង្កាត់នេះជាបញ្ហាមួយដែរគាត់ក៏ឲ្យក្រសួងបានស្នើឲ្យគាត់កែសម្រួលចំណុចហ្នឹងបន្តិចគណៈបច្ចុប្បន្នគាត់បញ្ជាក់ថាគាត់មិនបានដាក់ហ្នឹងចូលក្នុងរបៀបវិរៈនយោបាយទេទោះគាត់មិនដាក់ប៉ុន្តែរឿងលិខិតផ្លូវការ គឺបានឯកសារផ្លូវការមានដែលគាត់បានផ្ញើមកទទួលចំណុចនេះអញ្ចឹងធ្វើម៉េចគាត់ត្រូវតែដោះស្រាយបញ្ហានេះទៅក្នុងក្របខណ្ឌផ្លូវច្បាប់ពីអាចថាឯកសារផ្លូវច្បាប់ហើយចេញមកទទួលដាក់ផ្សាយជាសាធារណៈហើយយើងនិយាយតំមន់មិនចាំបាច់ដំបន់ដួលសុំឲ្យពេញអនុវត្តតាមគោលការណ៍ច្បាប់ចាប់ចងវិញ្ញាណឬយ៉ាងម៉េចដែរទេអានឹងយើងចាំមើលតាមពិតគេជំហាននៅក្នុងការអនុវត្ត នៅតាមច្បាប់ស្តីពីគណៈបកអនុយោបាយនិងលក្ខណ្ឌកម្មកម្មករអានឹងគេមានជំហានរបស់គេនៅក្នុងការអនុវត្ត
นี่ยยังจุนนั่งเราตอนกายปลายความมันกายปลายเต้านั่งเรียนไอ้ตัวตอนเทียบแต่นั่งจำมันตอนเห็นท้าเนี่ยนั่งจำมันสำคัญเลยก่อนตอนใต้จีจงเขยตัวอย่างนะตัวกระทรวงฮาร์ติสันองโปเอาก่อนทำไมเอาไอ้อันวัดไปตามหรือคัดสมาได้หรือคัดกระทรวงฮาร์ติบูนโดยก็บูนโดยไปซับจบไงทีมไปปีมีเนียชามปีฟอนออกเฟิร์กลองมานี่แบบฟอนได้หนึ่งสมาบอชนาทเจอตั้งสมาชิกสมาชิกบอชนาทเจอตั้งเรากำลังคาเดียบเทียนเราบอลฮอมเราใส่มูสกู้ให้หนึ่งเราเองเชียร์เองเชียร์เราเป็นเทียนนั้นเอาอันดับวอร์ดบานตามใจตามบานในทางวอร์ดอันดับตัวอินจังตัวนักประกาศสายบอลใจที่ปีนั่นนะจังไอ้ก้อนเธอไม่เจ็ดไอ้ดำจังไอ้เธอสมัยดำวิ่งด้วยก็ยังไม่บอดเอ๊ะอันนั้นก้อนสมัยขนาดปั๊กก้อนโจทย์เมื่อตั้งแต่ขั้นแรกใจเป็นนังชิบะไฮดายังจำจูนไอ้ดำจูนอ๋อลงมือตึกมือแต่และคันตะกะนั่งเต้ให้ก่อนโยตเธอเต้ทำไมขยมจีเนี่ยอันวอดจะบ้าให้ขยมตือเอายกบอลอะไรติดเตียนบานเองจมเธอปิดพ้องยังตอดพ้องอย่างเต้ไอ้ดอมบกน้องการในก่อนในตายมันปรุงกายตายตามออกไปได้กระทรวงมหาดไทยสมาชิกเต้านั่งประชุมจุ่มปุ่มจะบ้าไปยังไม่จมุนกระทรวงมหาดไทยอันนั้นเวมีนประเทศนาคาเชื่อมต่อพักยมมาเจอตอนดังแต่นั้นอัศรัยเลยกอดได้เลยขณะปะกอดได้ตอนประชุมไปนี่กระทรวงหัตถ์เตยได้กำหนดไอ้คลาจูนก็ให้สมรัยยังไม่คลายดำมาเจอกระทรวงหัตถ์เตยอเมริกากำหนดไอ้เป็นสำคัญเอาแต่กอดอาร์วอตตามสมาดายคัดโดยยังเคยมาถึงเนี้ยที่จุดน้อยมันจ้ะแล้วก็เธอตื้อเว้ยตื้อไม่ชอบแต่กอดท่านตัวเลยกอดตัวอันนั้นขยมมาดังแต่ตัวสู้กอดตัวเสือสมรัยในนาคาสามปันดังหลังตะเพาค่ะโนเออนั่งเลือกระดาษตัดตัวชี้ได้เอาเลือกระดาษประชุมทางเทียนคุยอย่างไรเออขยมเรามีอะไรประชุมไหมครับผมเก็บส่วนมาเต้บานจูนหนุ่มนั่งตามไปขัดนั่งด้วยชุดมาล้อหายหายกาแต่ตัวจูนนี่คือเจทากระทรวงมาเต้ประธานที่เทียบตนพลน่ะในกองการจูบตัวจูบนี่ตอนนี้ตามปุ๊บก็เถอะอันวัดตามไปทำนั่งเบอร์อันวัดเต้นไปชอบอยู่ไอ้ดอนอะไรไม่ใช่ไอ้ดอนเอาไว้ได้กระทรวงมหาดไทยรองจำกับปุ้งแต่รองจำเอาไว้ได้สำคัญที่คณะปะสุรเชษฐ์เราเนี่ยได้กับปุ้งรองจำสำคัญถูกหันเอาปัตตะแก่ตั้งกระทรวงมหาดไทยตัวสกอร์แล้วเหลืองนั่งไปชอบเหลืองนี่เป็นเมนต์ปัญหาเอาแต่เธอตามเอาไว้ได้กระทรวงมหาดไทยท่าเอาปัตตะแก่ท่าอาสมัยเหอประเทศอ่ะนู่นประเทศนู่นไปเข้าใช่ไหมไปเข้าในประกาศแสนเฟิร์สเตรติปีมากดเธอใจอันนั้นไอ้เถิดไอ้ไอ้ดูเปรตสาวไอ้ชอบแต่ไม่ชอบเหมือนไอ้เอาให้เอาเมียได้ทีนึงนะจับไปจับไปโอ้โหเดี๋ยวจะให้ดีว่ะจับไปจับไปจับที่ดูประเด็นเป็นเรื่องวัดใช่ไหมแล้วเธอไม่จะตามสบายด้วยบางทีเราไปยุ่งได้ยุ่งร้อนได้ลงยิ่งเสียปั๊บมวยจะไหลไม่ลงตรงนี้ที่ยุ่งร้อนได้มวยจะไหลนะอะไรเราไม่ทราบที่เอาเงินออกเงี้ยเพื่อความนี้ลงตรงนี้ไปนั่งนั่งมวยส่วนที่บ่อลงตัวนะมันมวยในตรงนี้เราท่าบ้าพยมជាអ្នកអនុវត្តច្បាប់ទៅដល់អនុវត្តច្បាប់តែប៉ុណ្្នឹងណាអនុវត្តច្បាប់ណាដែលតម្រូវថាគណៈបច្ចេកទេសគណៈបច្ចេកទេសគាត់សមាជិកគាត់ខុសច្បាប់ហើយដាក់នូវច្បាប់មួយនិត្រាណាយកមកអនុវត្តតែណាមិនខ្ញុំបញ្ជាក់អួយឲ្យថាបកការ47ត្រេទី2ដែលគាត់ធ្វើច្បាប់គាត់មួយណាប៉ុន្តែមិនច្បាប់ទេហ្នឹងគឺអត់ពីទីក្នុងខ្ញុំចង់បញ្ជាក់នេះថាគណៈបច្ចេកមុននឹងបានទួលសុពលភាពគណៈបច្ចេកមួយត្រូវចុះបញ្ជីនៅក្រសួងហាមទេអញ្ចឹងដើម្បីចុះបញ្ជីបានគណៈបច្ចេកមួយត្រូវមានស្អីແນ່ດັ່ງມີຕັ້ງທີ່ສັກກາກະດາມີໃສ່ໃສ່ມາອ້ອມີອັດໄສທານມີໃດນັ້ນແນ່ອີ່ຈັ່ງອ້ອມີລັກຄັນຕະກະແນ່ມີລັກຄັນຕະກະມີບໍ່ມີເຕີໃນក្នុងມີທາງປີຕັ້ງທີ່ນະໂຍບາຍໄດ້ຂຍອມມາຢູ່ຫນ່ວຍອີ່ອ້ອມປະຫວັດຮູບທາບັນດາໃດມີອ້ອມຈ້າອັນຈັ່ງກະຊວງຫາໃຕ້ບາດນີ້ຖ້າອາລັກຄັນຕະກະໄດ້ກອດຕູດໄດ້ກອດຢູ່ມາຕົກໃນກະຊວງຫາໃຕ້ນັ້ນគឺធ្វើម៉េចឲ្យគាត់អនុវត្តទៅតាមលក្ខណ្ឌកៈហ្នឹងទៅអនុវត្តតាមលក្ខណ្ឌកៈហ្នឹងត្រូវគឺត្រូវហើយអត់មានខុសទេណាហើយនឹងផ្អែកទៅលើច្បាប់ស្តីពីគណៈបញ្ញោបាយប៉ុណ្្នឹងឯងឯងដល់ចិត្តអនុវត្តតាមគុំគុំមកជំនុំនឹងបងសាប់ទៅគុំចាត់ធ្វើការបែបណាអេអាហ្នឹង
អានេះខ្ញុំអត់តន់ដល់សមាជិកវាពាក់ព័ន្ធមិនមែនជាសមាជិកទទួលមតិព្រោះតែថាមានទូនទីអនុវត្តច្បាប់ប្រព័ន្ធមិននេះយើងជូនព័ត៌មានទៅគាត់ទៀតហើយបន្តបន្តមានតាមអឺសូមមាននៅក្នុងអឺមេត្រានៃច្បាប់ស្តីពីសោតរកម្មគណៈបកយោបាយមានបាទទៅបញ្ជាក់ទៅជឿមានធានការបន្តបន្តជូនលឹកគាត់ទៀតណាបណ្ដាយបណ្ឌិតនិយាយយើងអាចលុបទីបញ្ជីទេអត់គាត់ទៅជាសមាជិកគាត់ទាំងពួកទទួលស្គាល់ទេអត់ទទួលស្គាល់អត់ទទួលអេនៅក្នុងលក្ខបញ្ជាក់បាក់ថាអត់ស្គាល់ស្គាល់ហើយសំងាត់មកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញក្រុមអ៊ុយទៀមហ្វាក្នុងប្រទេសកូឡុំប៊ីបានបង្កលអាវុធរបស់ពួកគេប្រមាណជា 85% យោងតាមប្រធានបេសកកម្មរបស់ UN ក្នុងប្រទេសកូឡុំប៊ីបានឲ្យដឹងថាពួកគេបានបង្កលអាវុធប្រមាណជា 85% នៅពេលពួកគេបានរំសាយកងទ័ពទៅតាមបទបញ្ជានៃកិច្ចព្រមព្រៀងសន្តិភាពជាមួយរដ្ឋាភិបាលសមាជិកក្រុមអ៊ុយទៀមរាប់ពាន់នាក់បានធ្វើដំណើរពីជំរំរបស់ពួកគេដោយថ្មើរជើងយានយន្តឬក៏ទូកនោះបានទៅកាន់តំបន់ដែលរំសាយកងទ័ពជាង26តំបន់ដើម្បីបង្កលគ្រឿងសភាវុធរបស់ពួកគេទៅឲ្យក្រុមអ្នកឃ្លាំមើលដែលឧបត្ថម្ភដោយអង្គការសហប្រជាជាតិក្រុមអ៊ុយទៀមនោះត្រូវបានគេរំពឹងទុកថានឹងបង្កលអាវុធរបស់ពួកគេទាំងអស់នៅក្នុងខែមិថុនាខាងមុខសន្តិសុខត្រូវបានរំលឹកនៅពេលមេដឹកនាំអំណាចនៅប្រទេសកូរ៉េខាងត្បូងក្រុងចូលសាបនការសន្តិសុខក៏ត្រូវបានរំលឹកនៅខាងមុខរំលឹកថារបស់មេដឹកនាំអំណាចប្រទេសកូរ៉េខាងត្បូងលោកស្រីផាខាន់ហើយនៅមុខតុលាការទីក្រុងសេអ៊ូលនៅពេលដែលលោកស្រីផាខាន់ហើយក្រុងចូលសាបនការដើម្បីបដិឡើងវិញនៅការស្វែងរកការចាប់ខ្លួនលោកស្រីប៉ូលីសបាននិយាយថាអង្គភាពសន្តិសុខបានដាក់ពង្រីកកម្លាំងប៉ូលីសប្រហែលជា2000នាក់នៅជិតតុលាការហើយប្រហែលជា1200នាក់ទៀតនៅក្បែររំលឹកថារបស់លោកស្រីផាខាន់ហេនៅថ្ងៃនេះតុលាការប្រទេសកូរ៉េខាងត្បូងបានបើកសវនកម្មដើម្បីសម្រេចថាតើត្រូវចាប់ខ្លួនស្រីផាខាន់ហេដាក់ពន្ធនាគាររយៈពេល20ថ្ងៃឬក៏យ៉ាងណាខណៈកំពុងធ្វើការស៊ើបអង្កេតអំពីបទចោទប្រកាន់ទៅទៅនឹងអំពើពុករលួយលោកស្រីផាខឿនហេអាយុ65ឆ្នាំខ្លាចជាភិរិទ្ធប្រទេសប្រទេសកូរ៉េខាងត្បូងជាស្ត្រីដំបូងដែលត្រូវបានបញ្ជាក់ពីអំណាចនៅពេលតុលាការធម្មនុញ្ញបានសម្រេចចាត់ប្រកាន់ប្រទេសអង់គ្លេសនៅបន្តដើរតួនាទីសំខាន់នៅលើឆាកអន្តរជាតិបន្ទាប់បីជាចាក់ចេញពីសហភាពអឺរ៉ុបក្តីឯកាធិទូតចក្រភពអង់គ្លេសប្រចាំនៅអង្គការសហប្រជាជាតិបាននិយាយថាប្រទេសរបស់លោកនៅតែបន្តដំណើរដ៏សំខាន់ទៅលើឆាកអន្តរជាតិបន្ទាប់បីចក្រភពអង់គ្លេសចាក់ចេញពី EU ក៏ដោយលោក Matteo Ricciardo បាននិយាយថាប្រទេសអង់គ្លេសបានចាក់ចេញពីសហភាពអឺរ៉ុបក៏ពិតមែនប៉ុន្តែមិនមែនចាក់ចេញពីតំបន់អឺរ៉ុបនោះទេនឹងបាននិយាយថាប្រទេសអង់គ្លេសបានបន្តដើរតួនាទីជាសមាជិកឈានមុខមួយរបស់អង្គការសហប្រជាជាតិតាមរយៈឋានៈអចិន្ត្រៃយ៍របស់ខ្លួននៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកបាននិយាយថាចក្រភពអង់គ្លេសនឹងនៅតែមានតួនាទីសំខាន់ក្នុងការអភិវឌ្ឍអន្តរជាតិសិទ្ធិមនុស្សនិងបញ្ហាមួយចំនួនទៀតនៅក្នុងអង្គការសហប្រជាជាតិប្រទេសអង់គ្លេសបានចាប់ផ្ដើមជាផ្លូវការនៅដំណើរចាកចេញពីសហភាពអឺរ៉ុបកាលពីថ្ងៃពុធបន្ទាប់ពីលោកស្រីយុរ៉ាំត្រៃអង់គ្លេសបានចុះហត្ថលេខាសូមលាលែងជាផ្លូវការពីសហភាពអឺរ៉ុបកាលពីថ្ងៃអង្គារកន្លងទៅជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា